ប្រកបដោយសេចក្តីសុខចម្រុងចម្រើនកុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រកុំឲ្យមានជំងឺឈឺអាភៀតបៀតបៀនឲ្យបានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចការងារប្រាថ្នាអវយនានៅក្នុងចិត្តគិតធ្វើមាត់អេចអូតអ្នកអាត្មាស្ដាប់មិនលឺទេនោះសូមឲ្យសេចក្តីប្រាថ្នាទាំងនោះបានសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់អេបងបបិតAm tro chẳng
ងហាបងហាអញចាំអើផ្លូវអើយត្រង់អើយត្រង់ត្រូវតាមព្រះធម៌ព្រះធម៌បានបូជាធរទេសនាមានចំនួន834500រៀលគុណម្ចាស់សទ្ធាជ្រះថ្លាសូមបវរណាប្រទានទុក្ខនៅលើដៃវិយាវចៈរបស់ប្រកណ្ណាម្ចាស់ប្រសិនជាប្រកណ្ណាម្ចាស់ត្រង់ខ្វះខាតនៅមានចៃវរៈបណ្ណបតសេនាសនៈកលានភេសជ្ជៈសូមកណ្ដាលម្ចាស់សទ្ធា